ឯកឧត្តមវង្សសីពីសុទ្ធដូចផ្ដាមធ្វើបុណកឋិននទៀនសាមគ្គីដំហេទៅវត្តកំរែងរតនារាមស្ថិតក្នុងស្រុកបាភ្នំខេត្តព្រៃវែង ហើយមានសទ្ធាជ្រះថ្លាចំពោះព្រះពុទ្ធសាសនានឹងតាមសំណងពររបស់ព្រះគ្រូចៅអធិការគណៈកម្មការពិសេសបងប្អូនប្រជាពលរដ្ឋដែលជិពតបដិស័ទចំណោះជើងវត្តកំរែងរតនារាមស្ថិតក្នុងភូមិស្វាយពោឃុំស្ពឺកស្រុកបាភ្នំខេត្តព្រៃវែងឯកឧត្តមវង្សសីពិសិដ្ឋអបនិយុរដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនឹងលោកជំទាវព្រមទាំងក្រុមគ្រួសាររួមជាមួយនឹងថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃទីស្តីការគណៈរដ្ឋមន្ត្រីបានផ្ដាល់ ធ្វើបុណ្យកឋិនទានសាមគ្គីដើម្បីដង្ហែវេរប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សានៅក្នុងពុទ្ធសីមាវត្តកំរែងរតនារាមស្ថិតក្នុងភូមិស្វាយពោឃុំស្ពឺកໍស្រុកបាភ្នំខេត្តព្រៃវែងកម្មវិធីបុណ្យនៃអង្គកឋិនទាននេះបានប្រព្រឹត្តទៅដោយមានការរៀបចំធ្វើពិធីក្រុងពិលីនិងមានការយាងនិងនិមន្តសម្តេចព្រះសង្ឃនាយកស្ដីទីគណៈមហានិកាយនៃព្រះរាជនិជកកម្ពុជានិងសម្តេចព្រះរាជជាគណៈប្រំទាំងព្រះមន្ត្រីសង្ឃចំនួន9អង្គសូតមុនចំរើន ព្រះបរតនឹងសម្ដែងធោអទេសនាតាមប្រពៃណីព្រះពុទ្ធសាសនានៅទីស្ដីការគណៈរដ្ឋមន្ត្រីកាលពីរសៀលថ្ងៃសៅរ៍2ខែឧសភាឆ្នាំ2568ត្រូវនឹងថ្ងៃទី19ខែតុលាឆ្នាំ2024ដោយមានការចូលរួមពីសំណាក់អៃចដំលោកជំទាវលោកអ្នកអុកញ៉ាអ្នកអុកញ៉ាអុកញ៉ាលោកលោកស្រីនិងពុទ្ធបរិស័ទជិតឆ្ងាយ លកថ្ងៃអាធិតី300ខែអាសុចឆ្នាំរងឆស្អពុទសាខ្រៃ2568ត្រូវនឹងថ្ងៃទី20ខែតុលាឆ្នាំ2024ឯកឧត្តមពងសីពិសុខអនុរដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីតទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងលោកចំទៀវព្រមទាំងក្រុមក្រសួងរួមជាមួយថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃទីស្តីការគណៈរដ្ឋមន្ត្រីបានដង្ហែអង្គឋនធានពីរាជធានីភ្នំពេញឈ្មោះទៅកាន់អនុវត្តកំរ៉ែងរតនារាមស្ថិតក្នុងភូមិស្វាយពោឃុំស្ពឺកស្រុកបាភ្នំខេត្តព្រៃ នឹងធ្វើពិធីដង្ហែប្រតិក្សិនជំនិញព្រះវិហារបូជាទៀនធូបធ្វើនមស្ការព្រះរតនត្រ័យសមាទានសិលរួចវេប្រគេនត្រៃជីវរព្រមទាំងបະរិខាកថនប្រគេនដល់ព្រះសង្ឃដែលគង់ចាំព្រះវសាអស់ត្រីមាសក្នុងពុទ្ធសីមាដើម្បីប្រមូលបច្ច័យកសាងសម្បត្តិផលនានាទុកជាកិរុភ័ណ្ឌក្នុងវត្តគំរែងរតនារាមជាកិច្ចបង្ហាញបុណ្យក្នុងឱកាសប្រកបដោយសទ្ធាជ្រះថ្លានេះផងដែរឯកឧត្តមពងសីពិសិដ្ឋអូបានយុរដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួល លោកទូទីស្ដីការក ਨੇ រដ្ឋមន្ត្រីនិងលោកជំទាវព្រមទាំងក្រុមគ្រួសារក៏ប្រកាសវេបច្ច័យកឋិនមួយចំណែកដល់វត្តចំនួន2ទៀតស្ថិតក្នុងខុំស្ពឺកស្រុកបានភ្នំខេត្តព្រៃវែងគឺវត្តព្រិចនិងវត្តកល័យសម្រាប់ប្រើប្រាស់ក្នុងការកសាងសមត្ថផលផ្សេងផ្សេងនៅក្នុងវត្តទៅតាមពុទ្ធានុញ្ញាតនិងបានប្រគល់អំណោយជូនតាជីយាយជីចំនួន198នាក់និងលោកគ្រូអ្នកគ្រូចំនួន43នាក់ព្រមទាំងសាសានុស្សាសចំនួន524នាក់ផងដែរលំដាប់តមកទៀតឯក បងខេអេពីសូតក្នុងលោកជំទាវព្រមទាំងក្រុមក្រសារួមជាមួយថ្នាក់ដឹកនាំនិងមន្ត្រីរាជការនៃទីស្តីការគណៈរដ្ឋមន្ត្រីបានបួងសួងសុំសេចក្តីសុខសេចក្តីចម្រើននិងសូមអោយព្រះរាជណាចក្រកម្ពុជាបន្តស្ថិតក្នុងសុខសន្តិភាពស្ថិតស្ថេរជានិរន្តរ៍និងសូមគោរពជូនពរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជណាចក្រកម្ពុជានិងសម្តេចកិត្តិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត ព្រះរាជាណាចក្រកម្ពុជាក្នុងលោកជំទាវបណ្ឌិតបេច័នមុនីហ៊ុនម៉ាណែតសូមមានសុខភាពល្អបរិបូរណ៍កម្លាំងពលំមមួនបញ្ញាញាណវៀងវៃនិងជន្មាយុយឺនយូរដើម្បីបន្តជាមលំដអសានត្រចិះត្រជុំនិងដើម្បីបន្តដឹកនាំនីវៀកកម្ពុជាឲ្យបន្តស្ថិតក្នុងសុខសន្តិភាពនិងការតមានការអភិវឌ្ឍវិបលភាពសម្បូរសប្បាយរីចចម្រើនរុងរឿងរឹងមាំនិងជឿនលឿនលើគ្រប់វិស័យជាភ័យភាពតរៀងទៅ គូបញ្ជាក់ដែលថាកថាធនទៀនគឺជាបុណ្យមួយដែលមានតែក្នុងព្រះពុទ្ធសាសនាប៉ុណ្ណោះនិងជាទៀនមានមកតាមផ្លូវព្រះវិន័យហើយក៏ជាកាលទៀនដបពិសេសមួយមានកំណត់ពេលវេលាច្បាស់លាស់មិនមែនចេះតែធ្វើនៅពេលណាក៏បានតាមចិត្តចង់នោះឡើយគឺរយៈកាលទទួលកថាធនទៀនក្តីនិងរយៈកាលកថាធនទៀនក្តីអាចធ្វើបានតែក្នុងសម័យតែមួយខែគត់ចាប់ពីថ្ងៃ100ខែអាសត់ដល់ថ្ងៃ15ខែក្តដတ်